សួរបងប្អូនថ្ងៃនេះ admin សូមមកបង្ហាញជូនបងប្អូនទាំងអស់គ្នាជាមួយនឹងប្រភេទឡាន off road ម្ដងបងប្អូនបាទអញ្ចឹងប្រភេទឡាន off road នេះគឺជា model ដែលពេញនិយមបងប្អូន MN 82នេះបាទអញ្ចឹងបច្ចុប្បន្ននៅក្នុង stock របស់ admin គឺមាន 82S ពណ៌ខ្មៅរលោងតែម្ដងបងប្អូនគឺខ្មៅសុទ្ធ 82S គឺថ្មីបាទហើយតម្លៃ40ដុល្លារជាងបងប្អូន 82S option វាមាន LED មុខក្រោយញោឆ្វេងស្ដាំតែអានេះយើងអត់ទាន់បានតបតែងណាបងប្អូនបាទហើយអាឡាននេះគឺជាឡានដែល admin លេងហើយតែអានេះអត់លក់ទេណាបងប្អូនគាត់តែចង់យកមកប្រៀបធៀបជូនបងប្អូនទាំងគ្នាពេលដែលយើងលេងតែមហើយបងប្អូនបាទលេងតែមមកទៅគឺស្អាតមែនតើ model វា Lancer បងប្អូន Lancer ស៊េរីចាស់ពពួកជំនាន់ដើមគាត់ប្រើគេច្រើនឡានរត់គឺបើនិយាយពីឡានមែនតើគឺធន់មែនតើបងប្អូនធន់ហើយបើយើងនិយាយពីឡាន RC នេះក៏វាធន់ដែរបងប្អូនបាទហើយតម្លៃវាសមរម្យបាទហើយរូបរាងវាក៏ស្អាតនិយាយទៅមិនមែនពេញនិយមតែនៅក្នុងស្រុកយើងទេបងប្អូននៅក្រៅប្រទេសអីហ្នឹងគឺគាត់ចូលចិត្តលេងប្រភេទ MN 82ហ្នឹងព្រោះដោយសារអីវាតម្លៃវាសមរម្យហើយបើយើងនិយាយពីជើងក្រោមវាវិញបងប្អូននេះប៉ុងវាវិលកង់ទាំង4ណាបងប្អូននេះប៉ុងមុខអេយ៉ាសំទោសប៉ុងក្រោយប៉ុងមុខបាទបងប្អូនបាទនេះហើយបូមសម្រាប់បូមគឺតុនល្អបងប្អូនបាទតុនណាហើយបងប្អូន admin លេងដូចជាចូល2ខែណាបងប្អូនមើលសភាពឡានទៅដឹងហើយនេះឡើងឆ្កូតដល់ឲ្យក្មួយ admin អាយុ2ឆ្នាំគាត់យកទៅលេងណា2ឆ្នាំ3ឆ្នាំអីហ្នឹងមើល admin គាត់លេងព្រោះអានេះវា speed វាអត់សូវលឿនទេអញ្ចឹងក្មេងៗអាចលេងបានបងប្អូនបាទលេងនៅដីវាលអីទៅលេងលើខ្សាច់លើផុកលើអីគឺអែមែនតើហើយ admin នេះអាធុងក្រោយនេះ admin យកទៅដឹកខ្សាច់ដឹកថ្មឡើងសឹកឲ្យបងប្អូនហើយយើងអាចបើកបានណាបងប្អូនបាទនេះបាទគឺសោះស្អាតមែនតើពាក់ព័ន្ធជាមួយ MN 82 Pro នេះ MN 82 Pro ទំហំវា scale 1លើ12បងប្អូនធំគួរសមបាទសម្រាប់គួរសមលេងបាទហើយដូចគ្នាបងប្អូនវាមាន LED មុខក្រោយសញ្ញាឆ្វេងស្ដាំសំផ្លូវអីដូចគ្នាបងប្អូនជាមួយ 82S នេះអញ្ចឹងវាជាឡានមួយដែលសម្រាប់អ្នកបងប្អូនទាំងអស់គ្នាពិចារណាបើសិនជាបងប្អូនទាំងអស់គ្នាមានចំណូលចិត្តចូលចិត្តលេងអញ្ចឹងណាបងប្អូនបាទ។